ូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel ខ្ញុំបាននាំមកប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មាននៅក្នុងសង្គមរបស់យើងថ្ងៃនេះមានចំណងជើងថាប្រប្រែងណាស្រីអូនសួរបងប្អូនថាបើខ្ញុំអញ្ជើញអូអូធាក់ស៊ីក្លូទៅពិសា Buffet ហើយជូនថវិកាឲ្យតាល្អទេបងប្អូនចង់ឲ្យអូចាចង់ឲ្យអូពិសាឲ្យបានឆ្ងាញ់ម្ដងក្នុងថ្ងៃ8មីនាអូហត់ណាស់ហើយមានថ្ងៃខ្លះអូដាច់បាយទៀតផងដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័រមានដល់ប្របីតទៅទៅនឹងរឿងរ៉ាវរបស់ស្រីអូនដែលជាអ្នកលក់ផលិតផលតាមអនឡាញសប្បុរសធម៌នោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័រមានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎មហាជនមួយចំនួនធំពិតជាបានស្គាល់ច្បាស់មកហើយថាម្ចាស់Facebook មួយឈ្មោះថាស្រីអូនសម្រស់ធម្មជាតិដែលគេភាកច្រើនស្គាល់តែងតែហៅគាត់ថាស្រីអូនស្ត្រីរូបនេះមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតប៉ុណ្ណោះទេគឺគាត់មានចំណុចដ៏ពិសេសមួយទៀតគឺគាត់មានបេះដូងសប្បុរសធម៌ព្រោះគេតែងតែឃើញទង្វើដ៏ល្អមួយនេះគាត់តែងតែធ្វើមិនចាដែលដាច់ឡើយនិយាយរួមប្រសិនបើគាត់ជួបប្រទះនរណាម្នាក់ដែលកំពុងត្រូវការជំនួយជាចាំបាច់នោះគឺគាត់នឹងឧបត្ថម្ភភ្លាមភ្លាមតែម្ដងចំណែកនៅថ្ងៃទី3ខែមីនាឆ្នាំ2020នេះគេប្រទះឃើញស្រីអូនបានធ្វើការប្រកាសមួយនៅក្នុង Facebook របស់ខ្លួនដោយបញ្ជាក់ប្រាប់ឲ្យដឹងថាបើខ្ញុំអញ្ជើញអូអូធាក់ក្លោទៅពិសា Buffet ហើយជូនថវិកាអូតើបងប្អូនតើល្អទេបងប្អូនចង់ឲ្យអូពិសាឲ្យឆ្ងាញ់ម្ដងក្នុងឱកាសថ្ងៃ8មីនាអូហត់ណាស់ហើយមានថ្ងៃខ្លះអូដាច់បាយទៀតក្រំមេឃតែមួយតែវាសនាខុសគ្នាក្រោយពីឃើញបែបនេះហើយធ្វើឲ្យអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនអ្នកពេញចិត្តជាខ្លាំងចំពោះសកម្មភាពមួយនេះនឹងគាំទ្រហើយមានអ្នកខ្លះចូលខមមិនថាជាងធ្វើបន7វត្តទៅទៀតស្រីអូនអ្នកខ្លះបន្ថែមទៀតថាធ្វើទៀនបានបនណានេះជារឿងល្អប្រពៃមិនដែលជួបសូមឲ្យបងអូនស្រីអូនសំណាងល្អនៅក្នុងជីវិតជារៀងរហូតចានេះគឺជារឿងរ៉ាវដ៏ល្អរបស់ស្រីអូនដែលអ្នកនាងតែងតែធ្វើរឿងរ៉ាវសប្បុរសធម៌ជាច្រើនជូនដល់អ្នកដែលត្រូវការក៏ដូចជាកំពុងខ្វះខាតផងដែរចាដូច្នេះអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់បងស្រីអូនគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា